ស្ដីបងប្អូនទាំងអស់គ្នាចាបន្ទប់នេះគឺភ្ញៀវទៅចេញចាហើយក្រុមការងារទៅចូលផងដែរចានៅគ្នាជូតតុជូតទូសម្អាតទាំងអស់គ្នាពុកម៉ែបងប្អូនណាចាហើយក៏មានបុគ្គលិកថ្មីគាត់ចូលមក train ផងដែរចាហើយប្រហែលជាជាប់ហើយពុកម៉ែបងប្អូនណាចាឥឡូវក្រុមការងារកំពុងតែរៀបចំទាំងអស់គ្នាថាទៅនឹងធ្វើអ្វីបន្តបន្ទាប់អញ្ចឹងចាពុកម៉ែបងប្អូនចាអរគុណច្រើនការងារអឺរបស់ខាង Emily គឺបុគ្គលិករហ័សរហួនដែរជើងចឹងឯងពុកម៉ែបងប្អូនទាំងអស់គ្នាចាគឺជូតតុជូតទូជូតកៅអីចាឲ្យត្រូវអឺចារៀបចំបន្ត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 អញ្ចឹងចាហើយបន្ទប់ទឹកបន្ទប់ទឹកនេះសម្អាតហើយនៅស្អីចា ហើយចា ហើយចាហើយបន្ទប់ទឹកនេះក្រុមការងារផ្សេងគាត់សម្អាតហើយហើយចាពុកម៉ែបងប្អូនទាំងអស់គ្នាចាកុំភ្លេចចាទស្សនអេមលីសាខាចកាដងចាបងប្អូនខ្លះនៅបងប្អូនខ្លះក៏ចេញរួចដែរចាអញ្ចឹងអរគុណក្នុងការគាំទ្ររបស់ពុកម៉ែបងប្អូនកន្លងមកចាអរគុណ។